ជនដែលត្រូវគេបំភ្លេចហាក់ស្ដាប់មើលទៅហាក់ដូចជាកំសត់ណាស់តើហេតុអ្វីបានត្រូវគេបំភ្លេចជាបឋមខ្ញុំសូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូនិងសួស្តីដល់បងបងប្អូនប្អូននិងមិត្តភ័ក្តិទាំងអស់គ្នានាងខ្ញុំឈ្មោះផាន់លីណារៀននៅថ្នាក់ទី11ខនៃសាលាវិទ្យាល័យហ៊ុនសែនត្រពាំង3ថ្ងៃនេះខ្ញុំបានលើកយកប្រធានបទមួយដែលគេបានលើកឡើងថាជនដែលត្រូវបានគេបំភ្លេចអង្គវេទិកាជាទីគោរព បានជ្រាបទេពួកគាត់ណាខំធ្វើការងារសឹងស្លាប់តែគ្មានអ្នកគេមើលឃើញគាត់សោះគ្មានអ្នកមើលឃើញក៏ហេកអស់សំបីតែសម្លៀកបំពាក់សម្គាល់អំពីអត្តសញ្ញាណរបស់គាត់ណាក៏គ្មានអ្នកស្គាល់ផងខ្ញុំគិតឲ្យសពសពទៅណាមនុស្សស្មោះណាតែងតែគេមើលរំលងតួខំធ្វើ100ដងក៏នៅតែចាញ់អ្នកសាវ៉ាតើពិតមែនទេយុវជនជាទីស្រឡាញ់ សូមគោរពដល់លោកគ្រូអ្នកគ្រូដែលជាគណៈកម្មការជាទីគោរពខ្ញុំជនដែលត្រូវបានគេបំភ្លេចចោលខ្ញុំជឿជាក់ថាអង្គវេទិកាទាំងមូលប្រកាសជាឆ្ងល់ហើយថាតើហេតុអ្វីបានត្រូវគេបំភ្លេចចោលតើជាអ្នកណាជនដែលត្រូវគេបំភ្លេចចោលនៅថ្ងៃនេះខ្ញុំចង់សម្ដៅទៅលើក្រុមប្រឹក្សាយុវជនមួយចំនួនដែលត្រូវបានគេបំភ្លេចហើយក្រុមប្រឹក្សាយុវជនទាំងអស់នោះហើយ ដែលប្រៀបដូចជាជើងកសរម្ខាងនៃសាលាបើគ្មានក្រុមប្រឹក្សាយុវជនទាំងអស់នោះទេពិតជាពិបាកយ៉ាងខ្លាំងក្នុងការដឹកនាំប៉ុន្តែអ្វីដែលគួរអកុសលនោះគឺក្រុមប្រឹក្សាយុវជនកម្ពុជាគឺមិនសូវមានអ្នកស្គាល់ដូចជាតារាល្បីនោះទេអង្គវេទិកាជាទីគោរពដើម្បីបញ្ញត្តិអារម្មណ៍ថែមទៀតនោះខ្ញុំចង់សួរទៅអង្គវេទិកាមួយសំណួរនៅពីពេលថ្មីថ្មីនេះខ្ញុំបានឃើញវីដេអូមួយដែលផ្ទុះវ៉ៃរ៉លយ៉ាងខ្លាំង បានលើកយកសិស្សសាលាមួយក្រុមដែលមករៀនមិនទាន់ពេលហាក់ដូចគាត់ណាមិនគោរពពេលវេលាខ្លួនឯងជាសោះសោះហេតុអ្វីបើខ្ញុំហ៊ាននិយាយបែបនេះអង្គវេទិកាជាទីគោរពថ្មីត្បិតថាវីដេអូមួយនេះណាខ្លីមែនប៉ុន្តែនេះគឺចង់បញ្ជាក់ឲ្យយើងឃើញថាក្រមសីលធម៌ក៏ដោយវិន័យយុវជនណាគឺបានធ្លាក់យ៉ាងខ្លាំងយ៉ាងខ្លាំង ប៉ុន្តែមិនថ្មីទេបញ្ហាទាំងអស់នេះយើងអាចដោះស្រាយបានតើអ្នកណាគឺជាអ្នកដោះស្រាយពិតណាស់គឺក្រុមប្រឹក្សាយុវជនដែលត្រូវគេបំភ្លេចនោះឯងគឺជាអ្នកដោះស្រាយបញ្ហាទាំងអស់នេះនៅក្នុងថ្ងៃនេះដើម្បីដោះស្រាយបញ្ហាទាំងអស់នេះខ្ញុំបានលើកយកបាលីមួយមេដែលបូកផ្សំជាមួយនឹងកតាបកិច្ចសាកុមារកតបកិច្ចនោះតើកតបកិច្ចនោះមានបាលីនោះតើមានឈ្មោះអ្វីទៅបាលីនោះមានឈ្មោះថាល្អីវល្អីវប្រែទៅថាល្អអ្វី ដែលបានតាក់តែងយ៉ាងច្បាស់របស់ក្រុមប្រឹក្សាកុមារដែលបានរៀបចំដោយអគ្គយោធាបោះពុំផ្សាយនៅឆ្នាំ2022ទៅថ្មីថ្មីបាលីរបស់ខ្ញុំណាមិនមែនយកមកដាក់ស្នេហ៍អ្នកណានោះទេតែបាលីរបស់ខ្ញុំអាចជួយឲ្យសន្តាប់ធ្នាប់ក៏ដូចទៅជាវិន័យរបស់ក្រុមប្រឹក្សាយុវជនងើបឡើងវិញហើយបាលីរបស់ខ្ញុំត្រូវបានបែងចែកជា3ចំណុចផងដែរបាលីទី1កូនល្អដើម្បីក្លាយទៅជាកូនល្អយុវជននិងកុមារគឺយើងត្រូវចេះគោរពស្ដាប់ដំមានឪពុកម្ដាយនិងចេះចែករំលែកការងារផ្ទះដល់ឪពុកម្ដាយ និងមិនប្រព្រឹត្តអំពើអបាឧបាយមុខនោះទេ ទី2សិស្សល្អដើម្បីក្លាយទៅជាសិស្សល្អយុវជននិងកុមារគឺយើងត្រូវខិតខំរៀនសូត្រនិងក្រេបជញ្ជក់យកចំណេះដឹងនិងមិនប្រព្រឹត្តអំពើពាលាអវាសែនិងត្រូវចេះស្ដាប់ដំបូន្មានគ្រូផងដែរទី3តើទី3គឺជាអ្វីទៅទី3គឺមិត្តល្អដើម្បីក្លាយទៅជាមិត្តល្អយុវជននិងកុមារគឺយើងត្រូវចេះគោរព និងមិនប្រព្រឹត្តអំពើអសកម្មមួយដែលធ្វើឲ្យប៉ះពាល់ដល់សង្គមនោះទេហើយយុវជននិងកុមារមិនត្រូវជក់ថ្នាំនោះទេព្រោះវាគឺជាដៃអំពើបាយមុខតើប៉ុន្មានទេអង្គវេទិកាទាំងមូលបែបនេះហើយយុវជននិងកុមារគឺត្រូវធ្វើរឿងជាច្រើនដើម្បីជួយដល់សង្គមនេះហើយគឺជាបាលីទាំង3របស់ខ្ញុំដើម្បីឲ្យបាលីទាំងរបស់ខ្ញុំឈានទៅដល់ដែលមានកាតព្វកិច្ចក្រុមប្រឹក្សាកុមារថែមទៀតនោះខ្ញុំបានលើកពីចំណុចមកបន្ថែមទៀតទី1គឺចូលរួមអប់រំផ្សព្វផ្សាយតាមរូបភាពនិងអប់រំផ្សព្វផ្សាយតាមដងទង់ជាតិនិងបរិវេណសាលាទី2គឺអប់រំផ្សព្វទី2គឺចូលរួមការអនុវត្តអនុវត្តទៅលើវិន័យប្រសិនបើក្រុមយុវជនមួយណាដែលល្មើសទៅនឹងវិន័យនឹងមានការអន្តរាគមន៍ពីលោកគ្រូអ្នកគ្រូអាចលោកគ្រូអ្នកគ្រូអាណាព្យាបាលនិងអាជ្ញាធរមូលដ្ឋានជាដើមជាកិច្ចបញ្ចប់មុននឹងខ្ញុំទម្លាក់មីក្រូហ្វូនចុះក៏ខ្ញុំសូមសំណូមពរពីរផងដែរសំណូមពរទី1គឺសូមសំណូមពរឲ្យក្រសួងអប់រំកីឡាគឺសូមសំណូមពរ ឲ្យមានឯកសណ្ឋានច្បាស់លាស់ជាក់លាក់មួយសូមឲ្យក្រុមប្រឹក្សាយុវជនសំណូមពរទី2គឺសូមសំណូមពរឲ្យក្រុមប្រឹក្សាយុវជន គឺសូមសំណូមពរឲ្យធ្វើសកម្មភាពយ៉ាងផុសផុលនៅក្នុងសង្គមដើម្បីឲ្យសង្គមជាតិមានការអភិវឌ្ឍបន្តទៀតចុះតែយើងស្មោះហោះគេបោកហើយសូមអរគុណ។